កាយសាក់យ័ន្តមុនស្និទ្ធស្នាយគឺសុទ្ធតែមានតម្លៃតែត្រូវកាន់សច្ចៈទៀងត្រង់ជាងទើបមានន័យកុំឲ្យបរាជ័យព្រោះរឿងស្រីនឹងសូរ៉ាព្រោះរឿងស្រីនឹងសូរ៉ាចិត្តប្រពន្ធកុំលោភលួនលងតណ្ហាព្រះពុទ្ធបានផ្ដាំថាគ្រប់តណ្ហាជាជ្រោងជ្រោយកំពីគុណបុរាណជួយឲ្យបានឈ្នះសត្រូវតែខ្មែរយើងអីឥឡូវគេមិនសូវនឹកអើពើញទេគេមិនសូវនឹកអើពើញទេ